រឿងព្រេងតកតងទៅនឹងប្រពៃណីទំនៀមទំលាប់ខ្មែរសូមជូនរឿងតកតងទៅនឹងពាក្យប្រដូចរបស់ខ្មែរថាឆ្មាក៏ដោយឆ្កែក៏ដោយឲ្យទៅកាលបើមានគេចូលស្ដីដណ្ដឹងកូនស្រីចាស់ចាស់ដែលជាមេបាតែងយករឿងនេះទៅជំនុំពិគ្រោះជាមួយបងប្អូនដើម្បីឲ្យបានមូលមតិគ្នាថាគួរសម្រេចឲ្យទៅគេឬទេហើយបើកាសណាចាស់ចាស់ពិនិត្យទៅឃើញថាកូនប្រុសគេនោះមានតម្រិះវិជ្ជាគួរសមហើយទោះតែគ្នាជាកូនអ្នកក្រីក្រប៉ុណ្ណោះគេច្រើនតែកាត់សាញ់ដោយយកពាក្យប្រដូចខាងលើនេះមកថាណ៎ហើយឆ្មាក៏ដោយឆ្កែក៏ដោយឲ្យទៅកុំរើសពេកពាក្យប្រដូចនេះនៅមានប្រើសពថ្ងៃនៅឡើយហើយគួរឲ្យយើងឆ្ងល់ដែរថាមកពីហេតុអ្វីបានជាកើតពាក្យនេះឡើងដើម្បីដោះស្រាយនៃសំណួរមួយនេះលោកអង្ញាកែវហងដែលជាអតីតសមាជិករបស់ក្រុមទំនៀមទម្លាប់ខ្មែរបានឲ្យការមកថាពាក្យនេះមានកំណត់ឡើងអំពីរឿងព្រេងបុរាណមួយដែលលោកបានឮចាស់ចាស់និទានប្រាប់លោកកាលនោះមានព្រះមហាក្សត្រមួយព្រះអង្គទ្រង់ចិញ្ចឹមមេឆ្កែមួយមេឆ្កែនោះតែងតែរើសសំណល់អំពីព្រះអង្គសោយដែលចោលនៅក្នុងកន្ថោទឹកមូតមកបរិភោគជានិច្ចរាល់ពេលយូរទៅស្រាប់តែមេឆ្កែនោះមានគភ៌លុះដល់ពេលនឹងសម្រាលមេឆ្កែរត់ទៅរកកន្លែងនៅក្នុងរូងភ្នំមួយស្ងាត់ហើយឆ្ងាយដាច់អំពីភូមិអ្នកស្រុកដល់ពេលហើយមេឆ្កែក៏សម្រាលបានកូនជាមនុស្សស្រីពីរនាក់និងប្រុសម្នាក់មេឆ្កែខំដាររកចំណីអាហារមកចិញ្ចឹមកូនទាំង3នាក់ទាល់តែធំពេញរូបពេញរាងមេឆ្កែមានសេចក្តីព្រួយបារម្ភនឹងកូនពេកណាស់ព្រោះខ្លួនជាសត្វហើយកូនជាមនុស្សតែកាលណាខ្លួនត្រូវចេញទៅរកចំណីអាហារឯស្រុកភូមិគេមេឆ្កែតែព្យាយាមហាម5កូនទាំង3មិនឲ្យចេញទៅលេងឆ្ងាយអំពីរូងឡើយក្រែងមានមនុស្សម្នាដើរមកឃើញស្រឡាញ់ហើយចាប់យកទៅថ្ងៃមួយព្រះមហាក្សត្រសោយរាជក្នុងនគរនោះទ្រង់នឹកភ្នោកចង់ចេញទៅពព្រាតព្រៃហើយព្រះអង្គទ្រង់ព្រះបញ្ជាឲ្យរៀបក្បួនដង្ហែព្រះអង្គទៅនិយាយពីនាងកូនឆ្កែទាំងពីរនាក់រាល់ថ្ងៃរៀងមកពេលដែលម្ដាយនាងមិននៅនាងមិនដែលហ៊ានដើរចេញទៅលេងខាងក្រៅរូងភ្នំទេតែជាទេសកាលអ្វីនៅនាថ្ងៃនោះក៏បណ្ដាលចិត្តឲ្យនាងចង់ចេញទៅក្រៅហើយក៏បានជួបនឹងក្បួនស្ដាច់ដែលជាងទៅក្រសាព្រៃឯព្រះមហាក្សត្រលុះទតយល់នាងស្រីទាំងពីរនាក់នោះមានរូបឆោមសមរម្យល្អណាស់ទ្រង់សពព្រះរាជហឫទ័យចង់បាននាងជាអគ្គមហេសីព្រះអង្គទ្រង់ឲ្យហៅនាងមកសួរថានាងជាកូនចៅអ្នកណាបានជាមករស់នៅក្នុងព្រៃដូច្នេះចំណែកឯនាងទាំងពីរនាក់ក៏ក្រាបទូលកុហកស្ដេចថានាងជាកូនកំព្រានៅតែពីរនាក់បងប្អូនប៉ុណ្ណោះទេព្រះមហាក្សត្រទ្រង់ប្រកាសប្រាប់នាម៉ឺននិងពលរេថាទ្រង់លើកនាងទាំងពីរជាអគ្គមហេសីហើយទ្រង់ព្រះរាជបញ្ជាឲ្យរៀបចំក្បួនត្រឡប់ទៅព្រះរាជវាំងវិញដែលមានព្រះទ័យរីករាយជាទីបំផុតចំណែកឯកូនប្រុសរបស់មេឆ្កែនៅពេលដែលឮសូរសន្ធឹកក្បួនហែស្ដាច់មកដល់ជិតភ្នំអ្នកភ័យណាស់ខំរត់ទៅលាក់ខ្លួនពួនអាត្មាមិនឲ្យគេឃើញទេលុះក្បួនដង្ហែចេញផុតទៅមេឆ្កែក៏ត្រឡប់មកពីរកចំណីអាហារវិញកូនប្រុសក៏ប្រាប់ម្ដាយតាមដំណើរមេឆ្កែនឹកស្ដាយនឹងអាល័យកូនណាស់ខំរត់តាមក្បួនស្ដាច់ហើយក៏បានទាន់នៅពេលដែលស្ដាច់បញ្ឈប់ក្បួនសម្រាកនៅកណ្ដាលផ្លូវដល់ហើយមេឆ្កែខំរត់ចូលសម្ដៅទៅរកកូនស្រីទោះជាពួកសេនាទាហានដេញដោយម្ដេចក៏ពុំព្រមចេញសោះព្រះមហាក្សត្រទ្រង់ទតយល់ដូច្នោះទ្រង់ត្រាស់សួរទៅនាងទាំងពីរនាក់ថាមេឆ្កែនេះនាងចិញ្ចឹមឬដោយម្ដេចបានជាវាខំរត់មករកតាមនាងដូច្នេះប៉ុន្តែនាងមិនព្រមទូលព្រះអង្គតាមត្រង់ទេបែរជាទូលថានាងមិនដឹងមេឆ្កែមកពីណាទេព្រ
្រះអង្គទ្រង់ព្រះបញ្ជាឲ្យវាយបណ្ដេញមេឆ្កែនោះទាល់តែទ្រង់មេឆ្កែទ្រាំមិនបានក៏ខំរត់គេចត្រឡប់ទៅរកកូនប្រុសវិញហើយប្រាប់កូនតាមដំណើររឿងកូនប្រុសឮដូច្នោះនឹកក្តៅក្នុងចិត្តនឹងបងស្រីទាំងពីរអ្នកណាស់អ្នកខំរកថ្នាំសង្កូវមើលជំងឺម្ដាយទាល់តែសះស្បើយទើបនាំម្ដាយដើរទៅរកភូមិស្រុកគេដើម្បីនឹងរកការងារធ្វើយកលុយកាក់ក្រោះនឹងចិញ្ចឹមម្ដាយមិនឲ្យម្ដាយលំបាកនឹងរត់ទៅរកចំណីអាហារមកចិញ្ចឹមខ្លួនដូចមុនទៀតឡើយមេឆ្កែនិងកូនប្រុសបានចូលខ្លួនទៅសុំនៅបំរើនឹងផ្ទះសេដ្ឋីម្នាក់ហើយកូនប្រុសនោះខំយកចិត្តទុកដាក់ថែរក្សាទ្រព្យសម្បត្តិរបស់សេដ្ឋីជាទីបំផុតពេលជប់មេឆ្កែមិនហ៊ានដេកទេខំដើររវាងមើលផ្ទះសេដ្ឋីសេដ្ឋីមានសេចក្តីពេញចិត្តនឹងមេឆ្កែនិងបរោះក្មេងនោះណាស់លុះយូរទៅសង្កេតឃើញគំនិតមានជាតិក្មេងនោះល្អសេដ្ឋីក៏សុំបរោះក្មេងនោះធ្វើជាកូនចិញ្ចឹមពេលបរិភោគបាយម្ដងៗបរោះជាកូនឆ្កែតែងចាប់បាយនិងម្ហូបមួយចំណែកទុកជូនម្ដាយសេដ្ឋីឃើញដូច្នោះនឹកឆ្ងល់ណាស់ក៏ប្រាប់តែកូនចិញ្ចឹមខ្លួនថាមិនចាំបាច់ចាប់បាយទុកទេព្រោះឪពុកមិនខ្វះបាយឲ្យឆ្កែរបស់កូនស៊ីទេលើដូច្នោះបុរសកូនឆ្កែជម្រាបទៅសេដ្ឋីថាអើលោកឪពុកការដែលខ្ញុំចាប់បាយទុកមួយចំណែកនេះមិនមែនខ្ញុំយល់ថាលោកឪពុកខ្វះបាយទេប៉ុន្តែមេឆ្កែនេះបានចិញ្ចឹមខ្ញុំហើយបានរស់នៅជាមួយនឹងខ្ញុំក្នុងគ្រាលំបាកជាយូរឆ្នាំណាស់មកហើយតើបានជាខ្ញុំដឹងគុណមេឆ្កែនេះយូរបន្តិចមកបុរសជាកូនឆ្កែក៏សុំសេដ្ឋីទៅរៀនវិជ្ជាព្រោះខ្លួនកើតជាប្រុសពុំទាន់ចេះដឹងនឹងគេបន្តិចសោះសេដ្ឋីក៏យល់ព្រមឲ្យទៅបុរសកំសត់សុំផ្ញើមេឆ្កែនិងសេដ្ឋីហើយក៏លាសេដ្ឋីចេញទៅយូរឆ្នាំក្រោយមកលុះបុរសកូនឆ្កែរៀនវិជ្ជាចេះជាប់ដោយសេចក្តីប្រាថ្នាហើយក៏ត្រឡប់មករកសេដ្ឋីវិញមេឆ្កែឃើញកូនមកដល់ខំរត់ទៅត្រដោះនៅនាលនឹងកូនព្រមទាំងបញ្ចេញអាការៈឲ្យឃើញនៅសេចក្តីត្រេកអរជាទីបំផុតសេដ្ឋីចង់ដឹងស្នាដៃរបស់កូនចិញ្ចឹមក៏សុំឲ្យកូនសម្ដែងសិលដែលបានទៅរៀននោះឲ្យខ្លួនបានដឹងផងបុរសកូនឆ្កែចាប់ធ្នូមកបាញ់ទៅកើតជាភ្លើងរួចបាញ់ធ្វើជាទឹកពន្លត់ភ្លើងនោះទៅទៀតលោកឃើញកូនចិញ្ចឹមមានឫទ្ធានុភាពមែនសេដ្ឋីនិងប្រពន្ធក៏ព្រមព្រៀងគ្នាលើកកូនស្រីឲ្យធ្វើជាប្រពន្ធរបស់បុរសដែរជាកូនឆ្កែនោះតែពុំទាន់រៀបអាពាហ៍ពិពាហ៍នៅឡើយពីព្រោះបុរសកូនឆ្កែសុំលាសេដ្ឋីទៅតាមសោកសឹកបងស្រីទាំងពីរដែលបានទូលស្ដេចឲ្យធ្វើបាបម្ដាយខ្លួននោះសិនលុះទៅជិតដល់នគរព្រះមហាក្សត្រដែលជាស្វាមីរបស់បងស្រីខ្លួនហើយបុរសកូនឆ្កែប្រើមនុស្សឲ្យនាំសារចូលទៅថ្វាយស្ដេចឲ្យលើកទ័ពចេញមកច្បាំងហើយបុរសកូនឆ្កែថ្លែងសរសម្ដែងរិទ្ធឲ្យឮសូរក៏ក្រើកអស់ទាំងខែប្រតិពីផ្អើលពួករាជប្រជាឆោឡោមិនដឹងទៅណាមកណាចេះតែរត់ប្រមូលកូនប្រមូលចៅគ្រប់គ្នាចំណែកឯព្រះមហាក្សត្រលោកបានដំណឹងថាមានអ្នកខ្លាំងពូកែចូលមកចង់បង្កសង្គ្រាមដូច្នោះព្រះអង្គទ្រង់ភ័យរន្ធត់ពេកព្រោះព្រះអង្គពុំមានចេះសិលវិជ្ជាអ្វីដើម្បីនឹងចេញទៅតតាំងនឹងគេនោះសោះហើយក៏នាំព្រះអគ្គមហេសីទាំងពីរភៀសខ្លួនចេញពីព្រះបរមរាជវាំងបាត់ទៅពួកនិមឺនសពមុខមន្ត្រីរត់រកព្រះអង្គគ្រប់ទីកន្លែងមិនឃើញក៏នាំគ្នាលើករាជសម្បត្តិថ្វាយទៅបុរសកូនឆ្កែឲ្យឡើងសោយរាជជំនួសព្រះអង្គទៅបន្ទាប់ពីនោះមកស្ដេចកូនឆ្កែក៏និយាយនឹងម្ដាយខ្លួនថាខ្លួនចង់ធ្វើឲ្យអ្នកម្ដាយខ្លាចទៅជាមនុស្សដូចគេព្រោះថាបើម្ដាយនៅជាភៀបឆ្កែដូច្នេះគេមើលងាយណាស់ហើយដូចជាមិនសមរម្យនឹងកូនជាមនុស្សផងមេឆ្កែក៏យល់ព្រមឲ្យកូនជប់ខ្លួនទៅជាមនុស្សដូចគេស្ដេចកូនឆ្កែប្រាស់ឲ្យគេយកអស់មកកោដុតមេឆ្កែនោះឯសេដ្ឋីដែលមិនបានដឹងរឿងអាណិតស្ដាយឆ្កែពុនពេកក៏ចូលទៅសួរស្ដេចដែលជាកូនថាហេតុអ្វីបានជាកូនសម្លាប់ឆ្កែដូច្នេះ
ស្ដេចឃើញឪពុកចិញ្ចឹមតក់ស្លុតដូច្នោះក៏ប្រាប់ឪពុកតាមដំណើររឿងទៅវិញថាសូមលោកឪពុកជ្រាបចុះម្ដងនេះខ្ញុំលែងលាក់លៀមទៀតហើយមេឆ្កែនេះជាម្ដាយបង្កើតរបស់ខ្ញុំពិតខ្ញុំឲ្យគេដុតគាត់ដើម្បីនឹងជប់គាត់ឲ្យទៅជាមនុស្សវិញកុំឲ្យមានពាក្យកេះនិន្ទាឯសិទ្ធិឮដូច្នោះក៏បែកខ្សឹបនឹងប្រពន្ធឯងើយអញស្មានថាវាជាកូនមនុស្សហើយមានរិទ្ធមានអំណាចបានជាខំលើកូនស្រីឲ្យធ្វើជាប្រពន្ធវាឥឡូវទៅជាកូនឆ្កែសោះតើឯងគិតដូចម្តេចវិញប្រពន្ធសេដ្ឋីឆ្លើយតបទៅប្តីវិញថាណែហើយអ្នកឆ្មាក៏ដោយឆ្កែក៏ដោយឲ្យទៅអំណាចក្រោយមកពាក្យនេះក៏ជាប់ប្រាររហូតតរៀងមករឿងប្រេងតេតងទៅនឹងពាក្យប្រដ័យរបស់ខ្មែរថាឆ្មាក៏ដោយឆ្កែក៏ដោយឲ្យទៅសូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅរឿងប្រេងក្រោយនៅក្នុងវីដេអូក្រោយៗជាបន្តបន្ទាប់ទៀតសូមអរគុណ។